សំឡេងចេញមកលើរឿងប្រឹងបន្តិចហើយបងនេះហើយរៀនអក្សរាវិរុទ្ធដើមពាក្យកណ្ដាលពាក្យចំរបស់អីអានឲ្យច្បាស់សូមលោកអ្នកមានគុណអង្គនុមតនីយកូនណាអានសធាសំមិញស្ដាប់សធាដឹកមកបន្តណាបណ្ណាទៅនេះច្រើនពេកចាំដោះអានសធាណាសធាមិនមែនសធាទេសធាហើយមិនមែននៅទេនៅគ្រឿងចៃវោនៅគ្រឿងចៃវោលោប្រប៉ៃមិនមែននៅទេណានៅគ្រឿងចៃវោណោដាក់ស្រៈអូនឹងវោម្នេហើយអាកន្លែងចាចាចាំចាចាហើយមួយទៀតអឺកន្លែងណាមិញមើលកន្លែង
ឥឡូវថ្ងៃនេះមិនមែនពេលនេះអីឥឡូវថ្ងៃនេះកូននៅក្នុងបទអសូរសូត្រចឹងណាបណ្ដាពាក្យនោះវាទៅតែមួយខ្ញុំអីគាត់ថាវានេះមិនតបបានរលូនពីរោខ្លាំងទេគាត់ថាបទនេះលះចាប់បានគ្រប់គ្នាចឹងណាបដីចាចាចាបាន80%ហើយលើកទី1បាក់ប៉ុណ្ណឹងគឺល្អហើយបាក់8លានបាក់8លានគាត់ថាវាអត់ទាន់ពីរោខ្លាំងទេប៉ុន្តែគាត់បាយចឹងបាត់នីនីបាត់នីនីអត់ងាយចេះសោះមកទឹកអីនៅទាំងទៅណាបងចូលរវល់មិនបានរៀនដែលសារតែបត់នេះស្រួលជាងគេអញ្ចឹងអត់មានពិបាកក្នុងការរៀនទេយើងរៀនបត់ណាដែលយើងប្រើប្រាស់នៅក្នុងរោងបន់ញឹកញយជាងគេដូចជាបត់ចម្រើនបជនគុណបណ្ដាយគុណពុកចារតនីថ្វាយផ្កាយហ្នឹងយើងចាំបាច់នៅក្នុងរោងបន់យើងត្រូវតែចេះចាចឹងអត់អីទេអ្នកគ្រូអត់ទៀបរកអីច្រើនទេពូគិតថាគ្រាន់បាយស្ដាប់មើលទៅគ្រាន់បាយដល់ 80% ឯងគាត់ចាចាអ្នកគ្រូអរគុណចាចាអរគុណតោះតងល្ងឹតឆឹងបាក់មូតអត់លើសលេងចាចាអរគុណអង្គុយសតសុបោចាកន្លែងតដាលេខកាតហត់ស្មកកាតឡើយបងប្អូនមានចង់រៀនស្មូតទេអាចតតឆាតចូលពេកក៏បានតតតាមលេខ Telegram ប៉ិនមិញភ្លេចដាក់ហើយចាអ្នកគ្រូឃើញតអត់ចាចាចាឃើញតអញ្ចឹងអ្នកគ្រូឃើញតអត់ឃើញឃើញចាសម្រួលអារម្មណ៍សម្រួលទាំងហើមស្រួលដល់ទាំងហើមថង2 3ដង្ហើមសិនគួយឲ្យត្រង់ខ្លួនចាតែអញ្ចឹងបកដកអស្មូតអត់បានល្អទាំងហើមអត់បានវែងល្អឯងចាមិសូរកុបងអាចារ្យចាសុខសប្បាយអូនតោះមកស្មងអើយ
ជំរាបសួរបងអាចារ្យសុខសប្បាយសុខទុក្ខយ៉ាងណាហើយចាមានចេញរងញឹកញយទេចាហើយបាទចាំអ្នកស្មូតដាច់ដែរអាចារ្យក៏ដាច់លោកក៏ដាច់អ្នកស្មូតអេមួយមួយដែរមិនដាច់សោះអីទេចាមួយមួយដែរគ្រូចាសំឡេងកោប្រុសសូមចាអ្នកមានគុណសូមខំចង់ដាច់ចិត្តដំរងទទួលអនុមោទនីអឺតងបាត់ដល់ដូចជាលះចេះជាងគេកាន់តែចង់និយាយថាតងលះចាប់បានបាត់ហ្នឹងឯងមានបារីមានមុនមកទេបាត់ហ្នឹងកូនឆ្លត់រៀនបាត់លឺអ្នកគ្រូសូដាក់បាត់កូនចង់អោនកាយអ្នកគ្រូធ្វើបាត់ដូចគ្នាចាលះចាប់បានចាំមើលចាប់ពីបាត់ចាប់ពីស្អែកទៅដូរបាត់ដាក់លំបាក់លំបាក់ឲ្យម្ដងលែងដាក់ឲ្យបាត់ស្រួលហើយកណាតែស្រួលចាប់លះបានបើទៅប្រឡងគេអត់ដែរឲ្យសូដបាត់ងាយងាយស្រួលស្រួលទេប្រឡងជាប់ទេគេចង់ដឹងពីសមត្ថភាពរបស់យើងតែយើងអាចឈានបានខ្ពស់ដល់កម្រិតណាការដង្ហើមការលើកដាក់ការប្រើប្រាស់ហ្នឹងយើងអាចតាដែរបាក់បាក់ហ្នឹងលើកមិនលំបាកណាមានអ្នកមានអ្នកប្រចាំទូសៅកំពុងតឡាយទៀតទេកាត់ពិន្ទុឥឡូវហ្នឹងលួចតាមដានគ្រូស៊ីណាអត់ទៅណាទេស៊ីណាបាត់មូតដែរបាត់មូតដែរអត់ទៅណាអត់មកលេងអ្នកគ្រូនៅម្នាក់ឯងសឹកសាតហ្មងអកូនថ្ងៃមិញទៅប្រសិនអ្នកគ្រូទៅសំភ្លេងបន្ថែមអ្នកគ្រូស្មានទៅចូលរូបហើយស្អែកក៏រត់ដែរមករត់មួយថ្ងៃទៀតអ្នកគ្រូស្អែកអចាំគាត់ទៅណាមកទៅចូលរូបអត់អីទេតងចាបានឡើង 85% 90% ហើយតងអត់អីទេ
ជូនពរអបអរសាទរណាបាន8 9លានហើយបានច្រើនពេកអត់អោយលឺនឹងធ្លាក់មកវិញនៅសល់សូន្យលើចាំឥឡូវបត់នឹងយើងចេះគ្រប់គ្នាស្រួលហើយចាំមើលស្អែកដាក់ដល់បត់ឲ្យលំបាកវិញម្ដងលែងឲ្យដាក់បត់ងាយងាយហ่ะតាអត់អីឥឡូវសុភាពចាប់បាននៅសុភាពកំភៃតាក់តងបន់សពសូត្រឲ្យលើឲ្យដាក់ឲ្យហើយប្រការមានបន់សពអីយើងទៅសូត្រជាធម្មទានជាបន់ជាកសលទៅកំដរបន់សពបានបន់ច្រើនចាអឺចាសុភាពសុខបាននៅតាចាំឲ្យមកបន្តអ្នកគូហៅចន្លោះចន្លោះណាចាតាចាកណ្ដាលស្វែងគុំគុណចាស់ព្រះអង្គអ្នកគ្រូនិងចាអរគុណជារៀបសួរបងបងគុណទាំងអស់គ្នាកលែងស្ដាប់ពួកគាត់សូត្រលោកត្រៃគ្រឿងចៃវកូនលើកដៃត្រជូនចំពោះអើយនឹងគ្រូនឹងគ្រឿងបរិខាតបទាំងអស់រូបកូនស្មឹងស្មោះអើយកំលើកថ្វាយឥឡូវថ្ងៃនេះកូនអូនកាយក៏រំក្រាបថ្វាយដោយពេញចិត្តណាយបងប្អូនទាំងឡាយមកចំចិត្តកកកងសំផឹកអើយតែនរីករាយសូមលោកអ្នកមានគុណតតយកដែលកូននាំមកយកថ្វាយហើយអត់មានខ្វាំងអ្វីអ្វីសោះឡើយអ្នកមានកូនអើយតតយកនៅគ្រឿងចៃវល្អប្រពៃតែកូនលោកលៃនាំគ្នាថ្វាយជូនលោកអ្នកមានគុណតបសារពើកូននាំគ្នាថ្វាយជូនលោកអ្នកមានគុណសូមលោកអ្នកមានគុណអនុមោទនាអៀកូនមានសទ្ធាចំពោះត្រង់អើយសូមចិត្តអ្នកមានគុណសូមខំចង់បដោតចិត្តដំរងអើយតទល់អនុមោទនាអត់តនៅរលូនទេសុភាពនៅតែដេកស្ដាប់នៅក្បាលញ័របន្ទុយយឺកណ្ដាស្ទើរ
អត់តាន់រលូនទេប៉ុន្តែហៅថាក្រន់បើហើយនេះលះចាប់បានចាលះចាប់បានអឺអ្នកគ្រូបង្រៀនសោះចាំចាំដាក់លេខទូរស័ព្ទកូនឆាតចូលពេកមកចាអឺបាន60អ្នកគ្រូបាន65%ចាគាត់បើជាងបត់នានាគាត់បើឆ្ងាយចាលើកមុនចាប់ងេកបានទេសភាពតឹងជាងគេសភាពនៅសែកស្ទើរសែកឲ្យខ្លាំងជាងនឹងចេញក្បាលដំបងឲ្យហឹងឲ្យហឹងមានសន្ទុះឲ្យខ្លាំងជាងនឹងឲ្យមាន power ពីខាងក្នុងតិចមកព្យាយាមកណ្ដាក្បាលហ្នឹងគឺចាប់ឲ្យស្មើគ្នាដូចតោមកញោមគាត់ទៅស្មើទាំងអស់ក្បាលកណ្ដាកណ្ដាកតុយហ្នឹងចាព្យាយាមស្ដាប់មកណាចាចាបាន 65% ហើយអត់អីទេសភាពចាអរគុណអ្នកគ្រូចាអរគុណតាម៉ាក់វណ្ដនស្អីទេចាក់កឡាប់ពេញចាក់ប្រទេសទាំងអស់ស្អីគេហ្នឹងដំបងរងអុចធុបអុចទៀងគ្រូតូចគ្រូធំគ្រូសង្វាគ្រូសំណំយាងមកប្រជុំក្នុងកន្លែងនេះដើម្បីឲ្យសូត្រទៅឲ្យជួយសំលេងឲ្យប្រុសក្បោះក្បាយចាអ្នកគ្រូខ្ញុំជំរាបសួរអ្នកគ្រូហើយកូនកូនទាំងអស់ជំរាបសួរកូនទាំងអស់ហើយអង្គចាស់កណាតមកការផ្សាយកុំលោកចាស់ចាំឆាតចូលពេកមកបងប្អូននៅចុងរៀនស្មូតណាឆាតចូលពេកមកចាទំនាក់ទំនងតាមពេកនេះយើងនិយាយគ្នាសូមលាប្រៃព្រឹងចៃវ៉ាសូមលាដៃត្រជូនចាំពងរៀនថ្មីអ្នកគ្រូនៅគ្រឿងបរិខាទទួលដែរចាឥឡូវយើងដើមខែ8នេះគូរៀនថ្មីណាចាមួយវគ្គទៀតនេះរោគចាំឆាតចូលពេកមកនាងខ្ញុំអស់លេខជំនួយការទៅចាតាមលើខ្វាយអីដើមខែ8នេះចូលឈ្មោះថ្មីណាចាឥឡូវថ្ងៃនេះកូនអាមតាយរំត្រាក់វាយដោយពេញចិត្តអើយសពតិបងអូនទាំងឡាយកុំចង់ចិត្តនោះសន្តិសន្តិមហាអូនសន្តិមហាចារិញរៃអរហតាំងធម្មនោះឡងងាមានគុណតទួលយកជឿធម៌ព្រះតែកូនលៃតែកូនលៃឡងបានមកដល់បងមានតែកូនណាមកយកខ្វាយហើយអត់មានខ្វាងអ្វីៗសោះឡើយអ្នកមានកូនអើយតាតូនយំមកបណ្ដនចៃបងសោតប្រមូលសោតប្រមូលអារម្មណ៍បន្តិចកុំបញ្ញាពេកចាកុំបញ្ញាពេកសោតឲ្យបានដាក់មនោសញ្ចេតនាទៅលើបົດនោះបន្តិចសោតបន្ថយល្បឿនបន្តិចកុំលឿនពេកចាសោតឲ្យប្រមូលអារម្មណ៍នៅក្នុងបົດនោះបន្តិចមើលសូមលើកប្រៃព្រឹងចៃវ៉ាសូមលើកដៃត្រជូនចំពងអើ
ដើមបរេខាទី2ចិត្តសតិរអទី2ចិត្តតាំងប្រសាទស្មាសមងអើយសម្រាប់ថ្ងៃទេសនាតាមព្រះទូលអេឡើថ្ងៃនេះដល់អានតាយអបមត្តាបរំក្រាបថ្ងៃដោយពេញចិត្តណាពីនេះជាសោមទាំងឡាយមកដំកិនបាងទ្វាមហាតានៅមិនប្រមាអើយចារិញរាយប្រាជ្ញាភ្លឺថ្លាដោយអង្គមានគុណតាទូយ៉ាតែក៏នាំមកយកខ្វាយហើយមានខ្វាងអ្វីអ្វីសំឡើយអ្នកមានស្រុកនោះអត់ទៅណាអត់ទៅណាណាអ្នកចាមានអីក៏គ្រាន់ញ៉ាំបានទេគុំល្អប្រើទៅអីអស់មកអត់ញ៉ាំបានទេមកកុំឡាយបងតែតនឡើយអត់សូមមកមិនតិចក៏មកគុំគ្នាស្វាដូនលោកណាមានគុណសពសារពើតើផងសុខឡើងយកនេះមកគេអូនទេវទីឆ្នាំអើយដូនលោកណាមានគុណចោមលោកណាមានគុណណាមតនីអើតើមានសន្តិចាំពួត្រង់អើយចោមចិត្តណាមានគុណចង់ការចិនតំណាងតតូនមកតនីអអសនអ្នកគ្រូតសោកចឹងភ័យភ័យទៅដល់សោកកើតមកបណ្ដោះដាក់ទូរស័ព្ទឲ្យនឹងមើលហើយអង្គុយមើលមើលមុខដល់គ្រូបន្តិចមើលអត់ឃើញមុខផងនឹងពួនតណាសោកឲ្យចេញមុខមកបានវាខ្យូតចាគេឲ្យកាន់អញ្ញាយដើរចុះដើរឡើងទេមុននឹងរកកន្លែងរៀនត្រូវរកកន្លែងដាក់តម្កល់ទូរស័ព្ទឲ្យនឹងចាដាក់តកល់អីក៏បានដែរដាក់ឲ្យនឹងឲ្យអង្គុយសូត្រចាដោយការសង្រួមមកដោយការប្រមូលអារម្មណ៍បន្តិចមករៀនធម៌ចាមិនមែនរៀនចម្រៀងទេរៀនធម៌យើងត្រូវតែមានការសង្រួមត្រូវតែមានការផ្ចង់ហើយរឿងបញ្ហាបត់កណាអត់ប្រមូលអារម្មណ៍ដាក់សោតឲ្យតែបានចេញមកអត់ព្រោះទេសំឡេងបានយ៉ាងណាដល់វាអត់ចូលអារម្មណ៍នឹងអត់ដាក់មនោសញ្ចេតនាចូលទៅក្នុងបត់អត្ថន័យនៅបត់នោះទេអញ្ចឹងណាប្រឹងអានអក្ខរាវិរុទ្ធវាភ្លេចអបតហើយណាវាបញ្ញាប់អត់ដឹងថាបតហ្នឹងលឿនឬក៏យឺតទេព្រោះពួកអីអារម្មណ៍ហ្នឹងគឺផ្ចង់តែជាមួយនឹងអក្ខរាវិរុទ្ធទេឃើញទេសំឡេងបានហើយគ្រាន់តែថាពេលដែលស្មូតហ្នឹងអត់តាំងពីការស្មូតមកអត់សូវដាក់មនោសញ្ចេតនាអារម្មណ៍ចូលទៅក្នុងបតចម្រៀងនឹងសោះមកបណ្ដនវាយលើគឺចឹងហ្មង
សំឡេងបានណាក្មេងមកមុំបាច់មកប៉តាមតនសំឡេងខ្លាំងខុសពីមនុស្សចាស់ធម្មតាសំឡេងនៅមានកម្លាំងនៅមានសន្ទុះល្អសំឡេងឡើងល្អលើខ្លាញ់ហ្មងចា៎ហើយមួយទៀតកុំបញ្ញាប់សោតអញ្ចឹងបានថាត្រូវតែដាក់អារម្មណ៍ផ្ចង់ប្រមូលអារម្មណ៍សមាធិផ្ចង់ទៅលើអត្ថន័យនឹងបន្តិចទើបស្ដាប់ទៅព្រោះឲ្យស្មូតទៅរលូនកណាអារម្មណ៍កន្លែងតដើរលេចកើតកណាតែផ្ទៀងជាមួយអក្សរាវិរុទ្ធងើយអត់ល្អទេអញ្ចឹងទាំងអស់គ្នានឹងពេលដែលរៀនរកស្អីតម្កល់ទូរស័ព្ទនៅពីមុខឲ្យនឹងដាក់ឲ្យនឹងមកឲ្យអង្គុយឲ្យនឹងឲ្យថ្កង់ដកដង្ហើមចាថប់ឲ្យបាន2-3ដង្ហើមដោយនៅគ្រូទៅសមាធិអញ្ចឹងគ្រូឲ្យដកដង្ហើមធំចេញចូលឲ្យបាន3-4-5ដង្ហើមដើម្បីឲ្យចលនារបស់យើងនឹងស្រួលមកល្អចាស្រួលប្រអងយើងប្រាសសំឡេងតែយើងហត់អង្គុយភ្ញាច់អារម្មណ៍អនិញដង្ហើមយើងអត់អាចស្មូតបានវែងទេខ្លីតោះតើយើងខ្ចង់បន្តិចប្រមូលអារម្មណ៍សមាធិនៅក្នុងចាស្ដាប់នៅបត់នឹងចូលនៅបត់នឹងទៅយើងស្មូតទៅប្រុសហើយមកបណ្ដោះសំឡេងបានកម្លាំងបានមើលកូនមើលក្មេងឃើញទេសំឡេងខ្សោយមើលសភាពក៏សំឡេងបានដែរតែខ្សោយឃើញខ្សោយអញ្ចឹងមានតែបន្ថែមឲ្យល្បឿនឯមកបណ្ដោះឯងមានតែបន្ថយល្បឿននេះណែហើយផ្ចង់សូមលោកអ្នកមានគុណអនុមោទនីអនុមោទនីសូមលោកអ្នកមានគុណអនុមោទនីនេះខ្ញុំសូត្រតាមអត់ប្រើសំឡេងខ្មោចទេនេះកូនមានសាធិចំពួរត្រង់អើយសូមចិត្តអ្នកមានគុណសូមខំផ្ចង់ផ្ដោតចិត្តតម្រង់អើយទទួលអនុមោទនានេះដូចជាយើងបង្អោនចិត្តចាថ្វាយអង្គមលោកឪពុកលោកម្ដាយលោកត្រៃស្បងស្បាយត្រៃជីវរនឹងជួយលោកអញ្ចឹងយើងត្រូវតែដោយយើងសូត្រធម៌ផ្សាយមេត្តាមិនថាយ៉ាងកញ្ញសាពេប្រតិមាយាទេវតាអីអីចឹងទៅបើសិនជាយើងចេះតែសោតអារម្មណ៍យើងបាញ់គ្រប់ច្រកច្រូចទឹកចេះតែច្រូតមាត់ចេះតែសោតអត់បានទេអត់បានផលទេព្រោះចិត្តយើងមិនបានផ្ដោតជាមួយនឹងការផ្សាយមេត្តាទៅដល់សត្វសត្វទាំងអស់ឲ្យបាននៅចំណែកបនតិចតជុំដោយអំណាចយើងខំបដិបត្តិធម៌យើងខំសោតធម៌ប៉ុន្តែបើចិត្តរបស់យើងបាញ់ទៅគិតអីផ្សេងអាខ្លួននៅនឹងទៅអាសោតចេះតែសោតទៅអត់បានផលដល់សពសត្វទាំងអស់នោះទេព្រោះយើងអត់បានបង្អោនចិត្តផ្ដោតចិត្តជំរុញនៅបុណ្យកុសលនឹងទៅដល់ពួកសពសត្វពពួកយាតយើងទាំងអស់អត់បានទេចា៎យ៉ាងណាមិញយើងស្មូតក៏ដូចគ្នាដែរមកបណ្ដោនបើយើងចេះតែប្រឹងទៅសោតប៉ុន្តែអារម្មណ៍ផលយើងមិនចូលជាមួយនឹងអត្ថបទអត្ថន័យនឹងទេវាសូវព្រោះទេស្ដាប់មើលទៅវាភ័យដូចជាអារម្មណ៍វាអត់បានចាអត់បានបញ្ចូលជាមួយនឹងអត្ថន័យដែលយើងបង្អោនចិត្តចំពោះលោកអ្នកដែលមានគុណវាអត់វាបានវាអត់បានផលចឹងយ៉ាងណាមិញចង់បញ្ជាក់នៃសេចក្តីហ្នឹងដើម្បីឲ្យចាកូនសិស្សទាំងអស់ហ្នឹងបានយល់នៅពីវាបញ្ហាចំណុចត្រង់ហ្នឹងអញ្ចឹងរាល់តែពេលសូចាជម្រាបហើយជម្រាបទៀតដាក់ទូរស័ព្ទឲ្យនឹងយកស្អីកលមកអត់មានជើងកាមេរ៉ាដាក់ស្អីកលមករកកន្លែងដែលសមគួរចាមើលមួយចេញទៅសក់ឲ្យទៅណាបាត់ភក្ត្រាចេញទៅណាបាត់ហើយលោកម្ដាយនេះលោកម្ដាយទៅដល់ណាហើយនេះម្ដាយទៅមកក្របនឹងផងកូនផងម្ដាយផងនេះឲ្យអញ្ចឹងមកចា
ឃើញតដើរកវិតកវាត់កវិតកវាត់សោះនេះនៃណានឹងរហៅប្រមូលមកជីកទុកទៀតលើនេះអូយើងដើរពេញមកកុំតេរោដែរគ្រូទៅហៅវស្សាជ្រៀងសហស្មូលក្រៅខេនៅផ្ទះអ្នកគ្រូមួយជ្រៀងមិនដែរចាំមើលជាមើលចង់ដងជ្រៀងមិនដែរចាំមើលណាត់គ្នាតោះណាត់ស៊ីម៉ាច់ណាត់ស៊ីណាណាក់ម៉ាក់បណ្ដោះណានៅពេញខ្លះតោះចាំមើលណាត់ណាត់ណាត់ទស័កសំឡេងម្ដងអញ្ចឹងអូខេសរុបសេចក្តីមកចាំយើងតាក់ទងនេះក្រៅម៉ោងចាកុំឲ្យស៊ីម៉ោងចាសុំម្ដងទៀតណាគ្រូតាឥឡូវសុំ3 4លម្បាស់មកតាម្ដងទៀតតោះចាចាចាអរគុណគ្រូអើយដាក់ឥឡូវអ្នកគ្រូដាក់ប្របាយប្របាយកាមេរ៉ាឲ្យឃើញមុខសិនឆាប់ដាក់ឲ្យចេញមុខតិចណាតែអញ្ចឹងត្រូវត្រូវពាត់មកទៅបាក់ជាងគេជាងឯងណាឥឡូវដាក់មុខឲ្យចេញណាដាក់មុខអានេះឆាតទៅពេកបានណាចាបើចង់រៀនខ្មោតបងអូនទាំងឡាយមកជុំចិនកំកោសំខាន់ណាមិនតែវិញរីយតងដងណាមានគុណក៏ទូដងកែកូនអមមកយកមកអាយ៉ាអត់មានខ្វងអីវៃចាំឡើយអ្នកមានគំហើមិនចង់ទូយងនៅគ្រឿងបរិនៅគ្រឿងចេញវល់អប្រប័យកែកូនលោកលៃនួនព្រាបបលីជូនលោកអ្នកមានគុណសពការពើកូនណាស់នេះធ្វើមកជូនលោកអ្នកមានគុណអូនសូមលោកអ្នកមានគុណអ្នកមកទីនេះក៏មានសន្តិចាំពងត្រង់ហើយសូមចាំអ្នកមានបុណ្យសូមខំចាំក្រាបចិនដំណងទទួលអនុមោទនីអរគុណអ្នកគ្រូចាពួកកាពីវៃគ្រូវត្តធម្មទីខោវៃហើយមិនមែនមិនកើតទេគ្រាន់តែថាអត់តង់ដាក់មិនមែនថាមិនកើតទេគ្រាន់តែថាអារម្មណ៍ហ្នឹងមិនតន់ចូលជាមួយនឹងបុតហ្នឹងតែគ្រាន់បើជាងមិញបន្តិចកុំលឿនពេកកុំប្រញាប់ពេក
ដាក់មនុស្សចេតនាចូលក្នុងបន្តិចមកចេញមកឲ្យវាឲ្យស្វាហាប់ពីខាងក្នុងឲ្យល្មូតកូនសូមលើកត្រៃគ្រឿងជ័យវោឲ្យលលូតឲ្យវែងឲ្យបង្អុសជាងនឹងបន្តិចមកចាឲ្យបង្អុសជាងនឹងបន្តិចមកចាអស់តោះមកសំលេងបានណាមិនមែនឲ្យចាប់តឹងទេនេសាសំលេងខ្មោចបានគាត់សំលេងខ្មោចអត់បានអត់សូវចាញ់អញ្ចឹងប្រើរឿងធូរទេប៉ុន្តែចាប់ឲ្យរឿងវែងឲ្យពុកឲ្យបងអោជីនឹងបន្តិចមកគឺអូខេតែម្ដងចាចានេះឥឡូវសំមករបស់លើបន្តិចមកឲ្យបងសំមករបស់ពីររបស់មកតាឲ្យវ៉ាបងអោជីនឹងបន្តិចចាចានេះអាចឆាតចូលពេកបានណាចាអ្នកគ្រូជួយអត់ចូលលើត្រៃត្រង់ជ័យវសូមលើកថ្វាយអាកន្លែងហ្នឹងសូមលើកសូមលើកថ្វាយវាលីពេចាសូមលើកលើកដាក់សំឡេងតិចមកសូមលើកថ្វាយសង្កត់កន្ទុយពាកបន្តិចបន្តិចទៀតអូខេយករឿងវែងបងអស់ចំណឹងតិចមកអូខេហើយចាចាចាអីមិនក៏ភ័យគ្រូឯងអញ្ចឹងហាត់អីក៏មានអារម្មណ៍ភ័យយ៉ាងនេះបងប្អូនជាមួយនឹងខ្លាតាតាអឺតាតាតាអញ្ចឹងតាចាជម្រាបសួរអ្នកគ្រូព្រមទាំងបងប្អូនក្នុងក្រុមបងប្អូនអស់អូនសូមលើត្រៃគ្រឿងជ័យវអូនលើកដៃត្រូវ
ចូលភេកបានចំណាប់អារម្មណ៍ចូលទឹកសមោចាតាមខេត្ត8នេះគឺរសថ្មីទៀតណាចាលេងគាត់ដំបូងអត់បានណាឥឡូវគាត់មកជាងមុនទៀតលេងគាត់ដំបូងចប់តែម្ដងស្រាទៅណាទៅណីទេប៉ុន្តែចេះតែតម្រង់គាត់ទៅសំលេងគាត់គាត់មកជាងមុនចេញអឿនខ្លាំងខ្លាំងជាងមុនអូនមានសន្ធិចំពួងត្រង់អើយសូមចិត្តអ្នកមានគុណសូមខំចង់ចិត្តតម្រង់អើយទទួលអង្គនៃមោទនីអចាអនុមោទមិនអ្នកតអអ្នកមោទនីទេអនុណូដាក់ស្រអូចាអនុមោទនីចាចាទទួលអនុមោទនីខ្ញុំអានអអ្នកមោទនីអនុមោទនីតែសំលេងគាត់បាយជើងមុនឆ្ងាយដំបូងទៅណាទេសំលេងលវើខ្សោយតែឥឡូវនេះខ្លះហានជើងមុនទីសំលេងថ្លាជើងមុនរៀងភ័យភ័យដែរអ្នកគ្រូគាត់លើកមុនខ្ញុំស្មូតតែតែគាត់ថាខ្ញុំអត់ចេះបញ្ចេញសំលេងខ្ញុំស្មូតតែលវើលវើអញ្ចឹងដល់បានរៀនជាមួយអ្នកគ្រូអ្នកគ្រូបាហាត់ឲ្យចេញមកស្វាហាប់អញ្ចឹងខ្ញុំខំរៀនតាមអ្នកគ្រូចេញមកស្វាហាប់អញ្ចឹងពីដំបូងណាន ិយាយមែនពីតបុំដឹងជាទៅណាទេសំលេងវាដើមម្នាក់ឯងគេថាខ្មោចលងហ្មងសំលេងវាថាល្វើយពេកដល់ពេលឥឡូវស្វាហាប់ខ្លាំងហ្មងចេញមកហើយច្បាស់សង្កត់ពាក្យរឿងធ្ងន់ធ្ងន់ទៀតគ្រាន់បើជើងមុនឆ្ងាយមែនតើណាចាបានអ្នកគ្រូបង្រៀនហើយពីដំបូងមកខ្ញុំពេលខ្ញុំស្មូតខ្ញុំអត់ដែរចាប់ក្បាលដំបូងបានត្រូវទេអ្នកគ្រូបានរៀនមួយអ្នកគ្រូខ្ញុំចាប់ក្បាលដំបូងត្រូវចាចាខ្ញុំរៀនខ្ញុំរៀនពីដើមមករៀនចាប់អត់ដែរត្រូវហើយនិយាយតែខ្ញុំស្មូតល្វើយរហូតហ្មងដល់បានអ្នកគ្រូបង្ហាត់ហ្នឹងខ្ញុំឃើញថាខ្ញុំចាប់តាមអ្នកគ្រូហ្នឹងខ្ញុំចាប់ឲ្យស្វាហាប់ដោយអ្នកគ្រូបញ្យលខ្ញុំអញ្ចឹងស្វាហាប់ទៅមើលទៅស្ដាប់ទៅគឺស្វាហាប់ចេញមកពីខាងក្នុងគឺខ្លាំងហ្មងណាចាពីដំបូងល្វើយខ្លាំងពិបាកក្នុងការស្ដាប់ខ្លាំងណាគឺស្ដាប់ដូចទៅណាដល់ពេលឥឡូវចេញមកស្វាហាប់ខ្លាំងមានដូចថាមានកម្លាំងសន្ទុះពីខាងក្នុងមកគឺល្អមែនតើ
ឲ្យដល់ពេលឃើញលឺអញ្ចឹងអ្នកគ្រូក៏សប្បាយចិត្តដែរណាសប្បាយចិត្តថាបង្រៀនទៅអាចផ្លាស់ប្ដូរកែប្រែវិវត្តចិត្តទៅឈានទៅមុខទៅគឺសប្បាយចិត្តចាដល់ទៅពេលបង្រៀនហើយនៅតែតដែរតែអូយតឹងទ្រូងតឹងទ្រូងអត់ចង់បានអីទេចង់តែឲ្យបានសោះនឹងរៀនបានចេះបានចាំលើកដាក់ឲ្យត្រូវប្រាស់ប្រាស់សម្លេងទៅហើយដល់ពេលស្មូទៅដល់ពេលរៀនចេះយើងផុសទៅជាការចែករំលែកនៅបទពិសោធន៍ចាចំណេះចំណាញឲ្យបានបន់បានសល់ពេលដែលគេស្ដាប់យើងទៀតទៅអញ្ចឹងណាអរគុណចាអរគុណឡើងឲ្យបន្ទុក 70% ណាចាចាចាតោះស៊ីណាជើមើលសង្កត់ពីបានប៉ុណ្ណាស៊ីណាសូមគោរពអ្នកគ្រូកូនសិស្សកិច្ចសាលាមកមើលអ្នកគ្រូឡាយអ្នកគ្រូអូយដល់ថ្នាក់នឹងផងអីលោកអើយលោកកិច្ចសាលាមើលអ្នកគ្រូឡាយអរគុណសូមលើកដៃកូនសូមឡើងត្រៃគ្រឿងជីវបាទថ្នាក់កិច្ចសាលាមកមើលមកមើលខ្ញុំឡាយហើយដល់ថ្នាក់ហ្នឹងនឹងគ្រឿងបរិក្ខាសំទាំងអស់រូបកូនស្មាក់ស្មងសំឡេងគាត់ពីដំបងក៏អត់ការដែរគាត់ញ័រខ្លាំងណាក៏វែងក៏វត្តសំឡេងទៅពេលឥឡូវមើលឯងថ្ងៃនេះកូនអើយហើយពួកគាត់គាត់បានច្រើនចាសប្បាយចិត្តណាស់ពេលឃើញពួកគាត់វិវត្តទៅមុខឈានទៅមុខមួយជំហានបន្តិចម្ដងទៀតម្ដងហើយចាចុងចិត្តកឹកកងសន្ធឹកអើយសែនរីងរាយសូមលោកអ្នកមានគុណតទួយអរគុណខំកិច្ចសាលាមើលអ្នកគ្រូឡាយមិនបាច់កិច្ចទេរៀនឲ្យចប់សិនទៅពេលដែលគ្រូឡាយចាប់មកមើលមកកូនអើយតតួយកនៅគ្រឿងចៃវល្អប្រពៃដែលកូនឡងលៃនំគ្នាធ្វើមានគុណសំសារពើកូននំគ្នាធ្វើជួលោកមានគុណសូមលោកអ្នកមានគុណរៀនមកមួយអនុមោទនីអូកិច្ចសាលាបង្រៀនមួយអ្នកគ្រូមានសង្ឃាចង់ពូត្រង់សូមចិត្តអ្នកមានគុណសូមខំចង់បដាចិត្តបំរងអើយតបតួអនុមោទនី
ម៉េចអើមើលទៅជឿជាក់ថាបានប្រមាណដែរសេនាងអានឹងខ្លួនឯងទេមកតាថាចិត្តសុខចឹងណាគ្រូ Yes បងគ្រូថាឲ្យ 70% ដែរបន្ទុកគឺបាន 70% ហើយខ្លាំងជាងមុនសង្កត់ពាក្យរឿងធ្ងន់ជាងមុនសង្ស័យមកពីបុតទីដឹងអើយបានលឿនលឿនម្នាក់ម្នាក់ចាប់បានក្លាហានអ្នកគ្រូបាត់ក្រោយដាក់ស្អីស្អីបាត់ឯគេនេះអូគេបាញ់នៅបងទឹកបាញ់ណាគ្រូអូយបាត់ឯគេសវណ្ណសាមហើយអេអូចូលចូលអ្នករៀបប្រយ័ត្នចាំមិនបានប្រយ័ត្នគាត់ដាក់បរិបាកទៅបាក់គួយស្ដាប់បបាក់មែនតើហ្មងណាគ្រូមិនបបាក់សវណ្ណសាមមិនធម្មតាទេសវណ្ណសាមមិនធម្មតាទេណាដិតដកត្រូវការទាំងហើមត្រូវការកម្ពស់ត្រូវការសេចឲ្យដល់ទៀតណាហើយយ៉ាគ្រាន់បើចិត្តធំខ្ញុំតែអ្នកគ្រូដាក់បាត់លើកអ្នកគ្រូដាក់បាត់ហ្នឹងអ្នកគ្រូថាស្ទើរសើមួយឈិតលឿនខ្ញុំថាដាក់បាត់ហ្នឹងខ្ញុំដឹងកូនសិនអ្នករីហ្មងទៅមុខរួចទៅមុខលៃរួចហ៎តែតែហ្នឹងតែខ្ញុំស្បាអ្នកគ្រូទៅលេងរួចមកបាត់ទៅខ្ញុំអង្គុយគឺស្ដាប់ស្ដាប់ធំចាខ្ញុំឆ្ងល់មានបានមានបានស្ដាប់បទនឹងរបស់ខ្ញុំនៅស្ដាប់អ្នកគ្រូស្ដាប់រាល់ថ្ងៃនឹងខ្ញុំចាក់ស្ដាប់រោទៅអូយតឹងណាស់ខ្ញុំមិនចាញ់ណាគ្រូពិបាកណាតើអ្នកណាមួយអីយ៉េមកបាញ់ខ្ញុំអើយខ្ញុំដើរតម្រង់ទៅដងទឹកទៅកាទៅហើមណាដៃកណ្ណែទៀតក្អមជាមួយអំរឹកលាន់ស្នោក៏ក្រឹកអែមីយ៉ាគីអេបាត់ហ្នឹងគឺត្រូវការអ្នកសំលេងខ្ពស់អឺនដល់កម្លាំងដល់គឺបានសេកដល់បានទាំងហើមខ្លីអឺនស្ទើខ្លោមធំមែនចង់សើបបាត់ហ្នឹងហីចាំបាត់ហ្នឹងខ្ញុំឲ្យសោតដូចជាកូនសំអឿនមួយបងលីណាមួយស៊ីណាមួយមកបណ្ដនមួយឲ្យសើតបាត់ហ្នឹងតើមើលចាំមើលទៅរួចទេអូដាក់ចាំបាត់មកអាចាំបាត់ខ្ញុំគាត់ចាញ់និយាយណាគាត់មិនដាក់មកមែនណាបងហើយតើមួយទេខ្ញុំតែមានស្រីខ្ញុំមកអ្នកគ្រូឲ្យផ្អើលតោពេញព្រៃអ្នកគ្រូឲ្យពិបាកខ្លាំងណាស់អ្នកគ្រូថាអញ្ចឹងបាត់ហ្នឹងពិបាកខ្លាំងណាអូពិបាកណាស់និយាយទៅទៅដោក្លោកក្លែកគ្រប់កន្លែងទាំងអស់និយាយទៅមកគ្រប់មកគ្រប់ម៉ាត់គ្រប់ពាកក្លោកក្លែកទាំងអស់ញ៉ាំអុយស្ដាប់ណាគ្រូបបាមែនតើបាក់អាបាក់ណាសាអ្នកគ្រូមែនតើសតាអ្នកគ្រូធ្វើបានល្អមែនតើអ្នកគ្រូកូនលឺអ្នកគ្រូសោតកូនកាត់ធ្វើយកមករៀនដែរតែដឹងដូចម៉េចទេបាត់នឹងដោយអ្នកគ្រូលើកឡើងអញ្ចឹងថាទី1ដង្ហើមទី2អឺនកំឡាំងហើយសេកឲ្យដល់3ចំណុចហ្នឹងគឺបានឡើងបាត់នឹងបានតែអញ្ចឹងសេកអត់បានទេ
បត់ហ្នឹងកាលណាយកធូគឺដាច់ក្បាលកតុយកាលណាយកតឹងសេកអត់ដល់បបាណាហើយត្រូវកាលលលោះអ៊ឺណែដល់ទៀតវិញចឹងហ្នឹងបបាទៅម្ចាស់ឆាតចូលភេកកាលណាទៀតពេលចឹងគឺបបាក់ខ្លាំងណាស់អត់អីយាយស៊ីណាបាន 70% ណាព្យាយាមព្យាយាមតិចទៀតជាមួយកូនសុភីម៉ាក់ម្ដងចាអរគុណច្រើនក្រុមចាចាចាសូមជម្រាបសួរអ្នកគ្រូហើយបាត់មកបាត់មកទៅណារស្មីមនីកៅរស្មី7ពោអាមិញនឹងកិច្ចទៅមើលអ្នកគ្រូឡាយអូអូមិញនឹងទេអចាអ្នកគ្រូអូអញខោចដែរតាមិនចូលរៀនទេបែរជាលួចមើលអ្នកគ្រូឡាយពិតធោះហើយមនីរស្មីអញខូចម្លេះអញគេហៅថាគ្រូខូចសះខលឯងគ្រូខលសះខូចឯងអត់ទេឃើញអ្នកគ្រូឡាយលងស្នែអូលងស្នែគ្រូទៀតអូយមានយ៉ាងទៀតអ្នកគ្រូអត់តបវិញជំរាបសួរអ្នកគ្រូខ្ញុំចង់ចូលរៀនដែរខ្ញុំឆាតទៅគ្រូអូយដឹងមិនទេយ៉ាត់យ៉ាត់ឆាតមកខុសភេកអ្នកគ្រូណាឥឡូវឆាតមកភាសាទៀតមកចាំបិទឡាយចាំចូលមើលបន្តិចអលត់បន្តិចអលត់រហូតអ្នកគ្រូអើយមិនបានអលត់តោះរស្មីឥឡូវសូតបានទេតោះកុំអោយយូកាឥឡូវសះណាតែកិច្ចសាលាលើឲ្យសូតមុនគេតោះអ្នកគ្រូប្រចាំកាមេរ៉ាតិចដាក់ចាំបានតោះបានរៀននៅបានរៀនខ្លះអ្នកគ្រូតោះមើល profile ទៅឃើញប្រហោះ smooth ច្រើនតែចាំ add Facebook អ្នកគ្រូផងក៏កន្លែងផុសទៅបានអ្នកគ្រូឃើញពួកតាម page អត់ឃើញនៅតាម page អត់ឃើញអ្នកគ្រូតើ add Facebook ពេលកូនឯងផុស Facebook អ្នកគ្រូ page អញ្ចឹងចាំ add Facebook អ្នកគ្រូទៅឃើញ smooth ឃើញ smooth ច្រើនតែប៉ុន្តែខ្ចោខ្ចោអត់អត់សូវរលូនទេឃើញ smooth ច្រើនសម្លេងបានតាចាតោះឥឡូវយើងកុំឲ្យយូកាតាចឹងជាដំបងសូមគោរពជម្រាបសួរដល់អ្នកគ្រូចាអរគុណនិងសូមអ្នកមាស្ការថ្វាយបង្គំចំពោះប្រគុណម្ចាស់គ្រប់គ្រប់ព្រះអង្គនិងជម្រាបសួរទៅដល់ម៉ាអ៊ំព្រមទាំងបងបងនៅក្នុងក្រុមទាំងអស់គ្នាចាចាអរគុណចឹងកូនសូមចាប់តាមអ្នកគ្រូចាចាកូនសូមលើត្រៃត្រង់ចៃតាមសម្រួលប្រមូលអារម្មណ៍ចា៎កូនសូមលើកត្រៃគ្រឿងចៃវងកូនសូមលើកត្រជូនចំពួងអី
កឹងកងសន្ធឹងអីសែនរីជរីសូមលោកអ្នកមានគុណតទូយងដែលកូនណមអត់មានខ្វាំងអ្វីអ្វីសងឡើយអ្នកមានកូនអើយតទូលយកនៅគ្រឿងចៃវដែលកូនលោកលៃនាំគ្នាធ្វើជូនលោកអ្នកមានគុណសំសារពើកូននាំគ្នាធ្វើជូនលោកមានគុណសូមលោកអ្នកមានគុណអង្គនោះមកទីនេះកូនមានសន្ធិចំពោះត្រង់ហើយសូមចិត្តអ្នកមានគុណសូមខំចង់អោចិនតម្រង់តទួលអង្គនោះមកតែនេះចាអរគុណអ្នកគ្រូអរស្មីអតនរណ្ដំចាប់ក្បាលឆក់មិនតនស្មើគ្នាណាចាចាដូចជាអត់បានសូត្របတ်នឹងឲ្យស្ដាប់នៅក្នុងក្រុមយើងសោះអញ្ចឹងស្ដាប់ក្បាលអត់តាមបានសូតាតែបានតែម្ដងសូមចិត្តអ្នកមានគុណសូមខំចង់កូននឹងចាប់ក្បាលអត់តាមត្រូវរឿងអឺចេញក្បាលមកអត់តាមអត់តារលោមអត់តាមស្មើគ្នាទេជីយើងស្ដាប់ក្បាលក្បាលបានន័យថាលើកដាក់អត់តាមត្រូវក្បាលចាតាមរបស់តាមរបស់ហ៎អាយបន្ទុកចាចាអាយបន្ទុក 75% ចុះណាចាអូនអីបានកម្លាំងឲ្យបានចាអត់ទេបានប្តីបរិចាសលេងបានហើយគ្រាន់តែចាប់ក្បាលទៀតក៏រលំទីអូខេអត់អីណាប៉ុណ្ណឹងចុះកូនតាតាអសិភិកចាអរគុណបានចាអញ្ជើញចាតាមការគួរអធិស្ឋានចាចាអរគុណអ្នកគ្រូចាចាតោះសិភីអញ្ជើញកូនចាជាដំបូងសូមជម្រាបសួរដល់អ្នកគ្រូសូមថ្វាយគុំអរគុណចាក៏ដូចជាសូមជម្រាបសួរបងបងប្អូនបងនៅក្នុងក្រុមទាំងអស់គ្នាផងដែរចាចាអរគុណអរហើយបងតោ
លើថ្ងៃនេះតនអត់ដៃអរំក្រំថ្វាយដោយបញ្ចិនណាខ្ញុំព្រេងខ្សោហត់អានេះបងប្អូនទាំងឡាយមកជុំចិត្តកងសំភងអើយតែនរេជ្រៃសូមអើយលោកមានគុណតទួយងឃើញពីណាមកអក្សរបរិទ្ធហ្នឹងអូតើហ្នឹងមកបាយតើសាច់ថាស្អីតែមកអត់ទេអូមិនអត់បាត់មូតបាត់មូតកុំអររំខានគេបាត់មូតអ្នកណាហ្នឹងបាត់មូតភ្លាមមានកណ្ណាយអើយតទួលយកចាអ្នកគ្រូសុំប៉ុណ្ណឹងខុសត្រូវទេជួយកែកូនខ្លួនអ្នកគ្រូកុំចាប់តាំងពេកតាំងពេកពិបាកប្រើសំឡេងដោយសារសំឡេងខ្មោចយើងអត់តន់បានណាពេកចាប់អីរឿងកុំឲ្យប្រឹងរឿងធូរទីមកកូននឹងប្រឹងកូនសោះកូននឹងឲ្យផ្អែមកំបើកក្អូមមកធំពេកចាកូនសូមលើកត្រៃគ្រឿងជ័យវនេះអត់ប្រើសំឡេងខ្មោចឃើញទេកូនលើកដៃត្រជូនចំពួងអើយនឹងគ្រឿងបរិខាសំទាំងអស់រូបកូនស្មងស្មោះអើយសូមលើកថ្វាយខ្ញុំស្ទាបស្ដាប់ទាំងអស់គ្នាអីលូវថ្ងៃនេះកូនអនកាយគោរពក្រាបថ្វាយដោយពេញចិត្តណែសិភីសូត្រកន្លែងណាមិញសូមឲ្យអ្នកមានគុណអត់មានសុំឲ្យទេកន្លែងណាមិញនេះសូមលោកអ្នកមានគុណទទួលយកអត់មានសុំឲ្យអ្នកមានបានអក្សរវរត់នឹងពីណាមកអ ើកូនហាប់តាមធូបឲ្យគេដាក់សុំឲ្យទៅកូនមានផ្លិចទៅលោកគេស្គងណត់មានប្រើពាក្យឲ្យទេប្រើពាក្យជូនប្រើពាក្យលោកជំរាបប្រសាសអត់មានប្រើពាក្យឬអ្នកគ្រូនិយាយទេឬពុកនិយាយទេពុកមានប្រសាសអ្នកគ្រូមានប្រសាសឃើញអត់ឲ្យតែឲ្យតែចាស់ប្រាប់ពីចាស់នោះរស់បាត់មូតគេប្រើពាក្យអញ្ចឹងចាំសូត្រឲ្យអ្នកគ្រូស្ដាប់អត់ទេអត់ប្រើពីឲ្យទេចាំសូត្រជូនអ្នកគ្រូស្ដាប់ជូនលោកគ្រូស្ដាប់ឃើញចាចាំកូនសូត្រជូនលោកគ្រូស្ដាប់ជូនអ្នកគ្រូស្ដាប់សូមលោកគ្រូចាជួយកែតម្រូវផ្ដល់អនុសាសន៍លោកគ្រូមានប្រសាសន៍ថាអ្នកគ្រូមានប្រសាសន៍ថាពុកម៉ែមានប្រសាសន៍ថាគេប្រើពីនិយាយប្រើពីឲ្យទេក្រៅការប្រើពីជូនណាចា
ចឹងបានថាការនិយាយស្ដីត្រូវតែមានចាដូចជាសុជីវធម៌ក្រមសីលធម៌ដូចពេទ្យអីពេទ្យត្រូវការសុជីវធម៌ក្រមសីលធម៌ខ្ពស់ណាស់ដែលពេទ្យខ្លះមួយចំនួនហ្នឹងគាត់សម្ដីមិនល្អហើយគ្មានក្រមសីលធម៌ដែលមានការសិក្សាចឹងមិនគេឲ្យមនុស្សយើងមានការសិក្សាការរៀនសូត្រទ្រឹស្ដីចំណេះដឹងការយល់ដឹងអញ្ចឹងណាអញ្ចឹងសុភីចាចូលមកក្នុងសាច់រឿងយើងមកវិញកូនកំចាប់ឲ្យតាំងពេកត្រូវលៃសំលេងខ្លួនឯងថាសំលេងយើងសំលេងខ្មោចវាអត់ទាន់ចេញល្អទេអញ្ចឹងយើងត្រូវប្រើឲ្យធូរហើយកំភៃដាក់អារម្មណ៍ថាដកដង្ហើមសម្រួលអារម្មណ៍ឲ្យស្រួលថាយើងភ័យប្រាប្រាស់សំលេងអត់បានល្អទេកាលណាអ្នកភ័យប្រាប្រាស់សំលេងខ្មោចបានទោះបីជាតឹងយ៉ាងណាក៏អត់ដាច់ដែរសំលេងគេតែសំលេងយើងគឺដាច់សំពីរបស់ម្ដងទៀតតោះយកសៀវភៅមកកាន់ចំពីមុខមកកូនមិនបាច់លើកដៃសំពះទេកុំឲ្យផ្អៀងកកអញ្ចឹងចាស់កាន់ហ្នឹងហើយចាចាចាតាំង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 បន្ថយចាបន្ថយមកវិញមកកេងក្រុមដឹងដឹងគ្រឿងបរិខាសំទាំងអង្គរោកនស្មស្មងអើយសំលើកវាយអីលើថ្ងៃនេះកនតែតតាំងចាអត់អីទេគាត់សំតួតពួតបានល្អនេះអេដោយសារតែយើងមិនទាន់បាន 100% យើងព្យាយាមបន្តិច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 ចាសលេងចាប់បាត់លើកបាត់លើកដាក់មូទេអ្នកគ្រូអើយអ្នកគ្រូបាត់មូទេសំតោះផ្លេចទៅចាអត់អីទេសិភីតែគ្រូចង់និយាយថាយើងឈានចំហៀនទៅមុខបន្តិចម្ដងបន្តិចម្ដងគ្មាននរណាកាត់មកចេះអត់រៀនទេហើយគ្មាននរណាឈានឡើងកម្មចដាមួយជំហានដល់លើផ្ទះទេគឺត្រូវព្យាយាមម្ដងមកកម្មម្ដងមកកម្មតាមកម្រិតកម្មដែលយើងត្រូវអាចទៅតាមនឹងចឹងណាចាំមិនថាកូនចាប់បាននេះហើយព្រោះហើយគ្រាន់តែចាប់ឲ្យរឿងធូរចឹងបន្តិចអត់ស្ូវប្រឹងសន្ទុះពីខាងក្នុងដូចពិបាកពេកចាប់ឲ្យរឿងធូរតិចបាទអូខេហើយអត់អីទេដឹកដាក់ត្រូវហើយភីអឿនអីក៏មានអស់ហើយអត់ទេកូនចាអស់ 75% ចុះចាកូនសាក់សំសោតបោតអ្នកគ្រូសោតមិញចំនួនស្បាន30សាក់មើលកើតអត់
កាកាប៉ុន្តែចាំយើងចប់ចាំកម្មវិធីសិនចាំលោកគ្រូឲ្យសូត្រណាចាចាំឲ្យបងប្អូនសិនចាំឲ្យសូត្រចាំឲ្យសូត្រឥឡូវតោះសិមិចស្ងាត់ដល់គាត់ចាចាសិមិចតោះស្ងាត់ដល់កោហើយចាសូមលោកស្រីគ្រឿងចៃវងកូនលើងដៃត្រជូនចំពងងើយនឹងគ្រឿងប៉ុណ្ណឹងចេះដល់បងប្អូនលេសានៅពួកគាត់ក្នុងឆានហើយខ្លាចឡាយូពេកចានសល់បី4 5នាក់ទៀតជន់បំជន់កសផងណាចាហើយបងប្អូនកណ្ដាលលោកម្ចាស់ដែលចង់រៀនស្មូតចាឆាតចូលភេកណាចាំពេលចាប់កម្មវិធីនឹងខ្ញុំនឹងបើកចូលមើលណាចាចាំប្រគេនបំជន់កសផងណាចាសូមឲ្យបានសេចក្ដីសុខគ្រប់ប្រការគ្រប់គ្នាឬចាក់តក